សួស្តីតោះពុកម៉ែបងប្អូនបាទដែលតែងតែសួរប្រភេទ Lexus XS ហើយចង់បានឡានស្អាតពណ៌សបាទឥឡូវយើងមានហើយពុកម៉ែបងប្អូនមកសម្រាប់មួយគ្រឿងនេះគឺប្រភេទឡានកលីឡានប្រើតាមផ្ទះសាច់ដែកខ្ចៅខ្យងថ្មីបាទទឹកថ្នាំគឺស៊ីនមជុំពុកម៉ែបងប្អូនមកសម្រាប់គ្រឿងនេះបាទតែមកែមទ្វារកែមតគីអីគឺនៅទាំងអស់ពុកម៉ែបងប្អូនបាទសម្រាប់គ្រឿងនេះគឺស្អាតណាបាទហើយបើពុកម៉ែបងប្អូនមកចង់បានតម្លៃពិសេសបាទធ្វើការកក់មុនយើងខ្ញុំគិតតម្លៃពិសេសជូនបាទ គឺតម្លៃត្រឹមតែ20000ស្ដើងទេគឺយើងរៀបចំជូនពុកម៉ែបងប្អូនមកស្អាតបូករួមជាមួយនឹងការធានាម៉ាស៊ីនប្រអប់លេខអាគុយ ABS បាទប្រព័ន្ធភ្លើងរយៈពេល1ខែជូនទៀតអ្វីដែលពិសេសគឺយើងបាទផ្ដល់ជូនភិនភាគក៏ដូចជាវីដេអូទៅពុកម៉ែបងប្អូនមុនបាទដោយសារតែឡានដែលយើងទិញភាគច្រើនគឺឡានដែលគេកំពុងប្រើតាមផ្ទះនៅកលីតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ភិនភាគគឺយើងផ្ដល់ពុកម៉ែបងប្អូនមុនបាទគឺពុកម៉ែបងប្អូនទិញដោយទំនុកចិត្តតែម្ដងបាទ តោះឥឡូវយើងមកមើលខាងក្នុងពុកម៉ែបងប្អូនបាទសម្រាប់ option នេះបាទជាប្រភេទបាទ Premier ប្រភេទក្នុងខ្មៅពុកម៉ែបងប្អូនបាទជាប្រភេទពូកស្បែកបាទពូកស្បែកគឺនៅស្អាតបាទសម្រាប់គ្រឿងនេះបញ្ជាក់ជូនពុកម៉ែបងប្អូនមកគឺស្អាតណាបាទគឺទឹកថ្នាំគឺស៊ីនមកជុំតែម្ដងបាទយល់ទៅសម្រាប់ប្រភេទ XS នេះបាទយូរយូរមានមួយគ្រឿងឯងពុកម៉ែបងប្អូនមកសម្រាប់ឡានស្អាតផែនប៉ានេះបានទឹកថ្នាំស៊ីនមកជុំចិត្តទៀតគឺ យូរយូរមានមួយឯងបាទហើយឥឡូវគឺតម្លៃក៏ពិសេសដែរពុកម៉ែបងប្អូនបាទតម្លៃត្រឹមតែ20000ស្ដើងទេគឺយើងរៀបចំជូនពុកម៉ែបងប្អូនមកស្អាតយកទៅប្រើប្រាស់មានការធានាជូនត្រឹមត្រូវទៀតបាទតោះឥឡូវយើងមកមើលបាតក្រោមសម្រាប់បាតក្រោមឡានកលីបញ្ជាក់ជូនធានាជូនហើយពុកម៉ែបងប្អូនមកថ្មីហ่าបាទសាច់ដែកខ្ចៅខ្យងនេះគឺអត់មានពណ៌ក្រហមប្រាក់អីទេបាទឲ្យតែឡានប្រើនៅរត់កលីពុកម៉ែបងប្អូនមកធានាជូនតែម្ដងបាទសាច់ដែកខ្ចៅខ្យងគឺដឹងតែថ្មីហើយបាទ ដោយសារតែកាលីគឺជារត់មួយដែលក្តៅបាទអត់ធ្លាក់តកកអញ្ចឹងបាទក្រោមសាច់ខ្ចៅប្លុកម៉ាស៊ីនអីនេះគឺនៅថ្មីតែម្ដងបាទឥឡូវយើងមកមើលប្លុកម៉ាស៊ីនពុកម៉ែបងប្អូនបាទនេះប្លុកម៉ាស៊ីនគឺអត់ទាន់លាងទឹកទេពុកម៉ែបងប្អូនបាទតែលាងទឹកហើយគឺខ្ចីញញហើយបាទមកដល់ស្រុកខ្មែរបាទអ្នកខ្លះគឺច្រឡំថាធ្វើធ្វើខ្ចៅធ្វើអីទៀតពុកម៉ែបងប្អូនបាទតែសម្រាប់ឡានកាលីគឺអត់មានធ្វើខ្ចៅពុកម៉ែបងប្អូនបាទលាងតែទឹកក្តៅទៅគឺខ្ចីញញតែម្ដងអរគុណច្រើន។